ជ្លក់មួយអំបិលបន្តិចនិយាយថាជាតិជាតិហើយនេះ ផ្លែឈើ ពីថាចូលដល់រដូវនេះភ្លាមពុកម៉ែបងប្អូនហើយផ្លែឈើព្រៃនិយាយពីថាស្វោខ្លាំងមែនតែនហ្មងឲ្យតែយើងស្គាល់ប្រភពច្បាស់ហាបេះញ៉ាំផ្លែឈើធម្មជាតិអត់ភ័យខ្លាចគីមីខ្លាចអីទេ ថ្ងៃនេះហាចូលព្រៃបានឡើងមួយសេតហ្មងបងប្អូនបានទាំងផ្លែឈើបានទាំងពងមាន់ព្រៃទៀតណាយកមកស្ងោររួចមកពេលបានផ្លូវយើងចូលព្រៃឡើងភ្នំនេះហាបងប្អូនក៏មិនជាពិបាកដែរគឺថាស្រួលជិះដែរហ្នឹងណាបន្ទាប់ពីបានមកដល់ហើយហ្នឹងចាប់ផ្ដើមដើរតម្រង់ទៅរកដើមតែម្ដងហើយនេះគឺជាដើមគេបងប្អូនដើមមាក់ប្រាំងបើនិយាយពីផ្លែវិញឡើងមូមូហ្មងទុំឡើងក្រហមញហ្មងណា បងប្អូនទាំងអស់គ្នាអាចញ៉ាំផ្លែនេះអត់គឺថាផ្លែឈើព្រៃធម្មជាតិហ្មងណាគេហៅថាផ្លែមាក់ព្រៃមាក់ប្រាំងព្រៃដើមនេះគឺថាផ្អែមនិយាយទៅពូជព្រៃមែនប៉ុន្តែមានផ្អែមមានជូរដូចតែស្រុកយើងធម្មតានឹងឯងបងប្អូនហើយនេះផ្លែគេទុំណាដល់ផ្អែមហ្មងខ្ញុំចាំស្លុំមើលសាច់គេបងប្អូនមើលផ្លែគេគឺថាល្អល្អមែនតើហ្មងណា ហេតុតែគេមានគូទៅដល់ក្នុងព្រៃហើយក៏អត់បែកគ្នាដែរនិយាយទៅខែនេះហាបងប្អូនហើយក្តឹបក៏សវោជាពិសេសអាផ្លែទុំទុំហ្នឹងក៏សវោដែរបន្ទាប់ពីយើងបេះខាងមាក់ប្រាំងហើយហ្នឹងចាប់ផ្ដើមតម្រង់ទៅរកដើមមាក់ប្រេងម្ដងហើយនេះគឺជារូបរាងដើមមាក់ប្រេងណាបងប្អូន ផ្លែដែលផ្អែមមួយហ្នឹងអាហ្នឹងគេហៅថាមាក់ប្រាំងហើយមកមកដើមនេះវិញណាមាក់ប្រេងព្រៃផ្លែវាអញ្ចឹងបងប្អូនពេលនៅខ្ចីអានេះរៀងអឺចិត្តទុំហីល្អហ្មងណា សម្រាប់ផ្លែមានជូរអែមដូចតែមាក់ប្រេងមាក់ប្រាំងស្រុកយើងនឹងបងប្អូនហើយនេះគឺជាក្តឹបគេមកជាកោមនេះវិញនិយាយពីថាល្អខ្លាំងមែនតើហ្មងណាទុំឡើងសោះគ្នានិយាយទៅអ្នកភូមិខ្ញុំស្ងាត់ស្ងាត់ប្រដាក់គ្នាមកបេះហ្មងជួនកាលទៅចៃដន្យក៏ជួបគ្នាអីអញ្ចឹងទៅខ្លះបុកអំបិលម្ទេសមកចុចនៅដើមទៀតបន្ទាប់ពីយើងបេះហើយហ្នឹងចាប់ដើមដើមម្ទេសហើយប៉ុន្តែអត់តន់អស់ហើយណាបងប្អូនឆ្លៀតមកមើលសវកពងមាន់ព្រៃយើងទៀតដោយសារមួយរយៈមុនណាដើរដើរក៏ប្រទះឃើញសវកវាអញ្ចឹងណាប៉ុន្តែអត់ឃើញមេវាមកក្រាបឡើង5 6ថ្ងៃហើយបើសិនជាទុកចោលពងមាន់នឹងក៏គង់តែខូចមិនដែរទេបងប្អូនអញ្ចឹងក៏ប្រមូលមកហ្មងទៅដូចបងប្អូនដឹងស្រាប់ហើយមាន់ព្រៃគឺថាស្ដាច់មហាផ្អើលខ្លាំងមែនតើហ្មងណាបន្ទាប់ពីមកដល់ផ្ទះវិញហ្នឹងចាប់ផ្ដើមយកមកព្រៃមកប្រាំងយើងមកលាងទឹកឲ្យស្អាតអញ្ចឹងទៅបន្ទាប់ពីលាងហើយហ្នឹងចាប់ផ្ដើមដុសលាងជាមួយនឹងពងមាន់យើងផងដែរហើយយើងចាប់ផ្ដើមមកដាក់ស្ងោរតែម្ដងណាសម្រាប់ពងមាន់មិញហ្នឹងបាន4 5គ្រាប់នឹងឯងបងប្អូននិយាយទៅវាមានបែកមានអីទៀតនេះបែកពីសវុកហ្មងណាយកមកគឺថាឃើញបែកស្រាប់ហ្មងហើយពងមាន់គឺស្ងោរលឿនតែយើងស្ងោរតែមួយផ្លែហ្នឹងឆ្អិនបាត់ហើយដាក់ត្រាំមួយទឹកត្រជាក់បន្តិចរួចរាល់ហើយស្រួលបកញ៉ាំអញ្ចឹងណា ពីពងមាន់ព្រៃជាពិសេសនេះផ្លែឈើព្រៃមាក់ព្រៃមាក់ប្រាំងព្រៃហ៎បងប្អូននិយាយទៅមានក្រហមមានលឿងគេមានគូគ្នាដូចតែមាក់ព្រៃមាក់ប្រាំងយើងស្រុកចឹងណាបងប្អូននិយាយទៅហេតុតែគេមានគូនៅក្នុងព្រៃក៏មានគូយើងចាប់ផ្ដើមបកទាំងអស់គ្នាតនៅក្តៅក្តៅហ្មង កាប់ញ៉ាំណា បងប្អូននេះមើលពងមាន់ព្រៃហ្នឹងណានិយាយទៅរូបរាងវារៀងស្រួចស្រៀងនឹងពងមាន់ចាប់ឡាវបងប្អូនមាន់ក្រិចហ៎មកភ្លុកមកខ្ញុំទាំងអស់គ្នាហឹមហឹម មាន់ព្រៃអ៊ំពូវិញអូនក្មេងៗណាញ៉ាំជួយវីតាមីនច្រើនណាអឺ ឥឡូវយើងមកសាកជាមួយនឹងម៉ាក់ប្រេងម្ដងបងប្អូនអានេះជ្រុំ7ម្ទេសណាដឹងទៅត្រូវហ្មងបងប្អូន សម្រាប់បងប្អូននៅក្នុងខេត្តរតនគិរីចង់ញ៉ាំអីអាចទៅឆ្លៀតរកមើលនៅផ្សារបងប្អូនជនជាតិដើមយើងបានព្រោះថ្ងៃមុនខ្ញុំដើរទៅឃើញមានបងប្អូនយើងបេះលក់ដែរបាទសម្រាប់មាក់ប្រេងនេះបងប្អូនចុចអំបិលម្ទេសអូននិយាយពីថាឆ្ងាញ់ខ្លាំងមែនតើលុបបំបត្តិអាជាតិជូរនឹងហ្មងហើយវីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាយបាយ ឈើ